លោកពុកបងស្រីថ្ងៃនេះយើងពុកពេញដោយអំណរសប្បាយដោយសារព្រះសាគុំណៃនាំមកយើងគោរពសន្តាយូសេហ្វជីវិតរបស់យើងត្រូវការមានគំរូដើម្បីទៅមុខយើងមានគំរូយ៉ាងពិសេសគឺព្រះយេស៊ូវពិតមែនតែព្រះយេស៊ូវភ្ជាប់ជាមួយយើងព្រះយេស៊ូវជាព្រះជាម្ចាស់ផងជាមនុស្សផងសន្តាយូសេហ្វជាមនុស្សសម័យធម្មតាដូចព្រះនាងម៉ារីដែលរស់នៅក្នុងសង្គមពីដើមដែលរស់នៅជាគ្រួសារមួយដែលត្រៀមខ្លួនរៀបការដែលមានការងារធ្វើជាជាងឈើប៉ុន្តែសន្តាយូសេហ្វបានទៅជាគំរូសម្រាប់យើងដោយសារសន្តាយូសេហ្វពីដើមរៀងមកបានដើរតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងឃើញគ្រប់ពេលវេលាដែលយើងមានរូបសន្តាយូសេហ្វដែលគេគូនៅកន្លែងណាក៏បាននេះក៏ស្អាតដែរយើងឃើញផ្កាមួយផ្កាអីយើងស្គាល់ផ្កានេះអត់ផ្កាលីលីស្គាល់អត់បាទនេះជាផ្ការបស់សន្តាយូសេហ្វបាទហើយកន្លែងដែលយើងមានរូបសន្តាយូសេហ្វត្រូវតែមានផ្កានឹងបាទសន្តាទេរេសាគឺផ្កាអីផ្កាកុលាបបាទនិងសន្តាយូសេហ្វគឺផ្កាលីលីបាទកន្លែងណាក៏មានមុននេះពណ៌លឿនបន្តិចប៉ុន្តែផ្កាលីលីសដោយសារដើម្បីនឹកឃើញសន្តាយូសេហ្វជាមនុស្សសុចរិតបាទផ្កាលីលីសគឺនិមិត្តរូបនៃមនុស្សសុចរិតនឹងថ្ងៃនេះយើងអរព្រះគុណព្រះជាម្ចាស់ដែលបានប្រទានសន្តាយូសេហ្វដែលជាមនុស្សសុចរិតមនុស្សសុចរិតមានន័យយ៉ាងម៉េចពេលនេះយើងបានស្ដាប់ម្ដងនៅក្នុងគម្ពីរដំណឹងល្អនឹងថ្ងៃនេះយើងបានស្ដាប់អំពីលោកអាប់រ៉ាហាមនៅក្នុងអត្ថបទទី2លោកអាប់រ៉ាហាមជាមនុស្សសុចរិតលោកអាប់រ៉ាហាមជាមនុស្សសុចរិតដោយសារលោកអាប់រ៉ាហាមបានធ្វើតាមព្រះハរតីរបស់ព្រះជាម្ចាស់ដោយសារលោកអាប់រ៉ាហាមជាមនុស្សយ៉ាងត្រឹមត្រូវដែលស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់រហូតដល់សុខចិត្តយកកូនតែមួយគត់ដែលគាត់បានទទួលនៅពេលគាត់អាយុវ័យចាស់បូជាពេលព្រះជាម្ចាស់ឲ្យធ្វើសក្ការៈបូជាប៉ុន្តែមុនសម្រាប់កូនផ្ទាល់ព្រះជាម្ចាស់ថាឈប់ហើយយកជាមួយដើម្បីសម្រាប់ជំនួសប៉ុន្តែព្រះជាម្ចាស់បានសាក់លមើលជំនឿនិងភាពសុចរិតរបស់លោកអាប់រ៉ាហាមពីដើមរៀងមកយើងមានមនុស្សសុចរិតយ៉ាងច្រើនដែលយកចិត្តទុកដាក់ធ្វើតាមព្រះជាម្ចាស់ប៉ុន្តែភាពសុចរិតមកពីណាមិនមកពីគេមានកម្លាំងមិនមកពីគេជាមនុស្សពិសេសមិនមកពីគេមនុស្សប្លែកមកពីព្រះជាម្ចាស់ផ្ទាល់ដោយសារភាពសុចរិតយើងអាចបប្រែដូវិសុទ្ធហើយយើងដឹងថាយើងមានតែព្រះជាម្ចាស់ដែលជាព្រះដូវិសុទ្ធរាល់អភិបូជាយើងច្រៀងព្រះដូវិសុទ្ធនេះជាព្រះជាម្ចាស់របស់យើងនិងភាពដូវិសុទ្ធរបស់ព្រះជាម្ចាស់ហៀចូលនៅក្នុងខ្លួនយើងដើម្បីឲ្យយើងទៅជាមនុស្សសុចរិតតែថ្ងៃនេះយើងត្រូវការយល់នេះសិនដើម្បីធ្វើដំណើរនៅលើផែនដីនេះដើម្បីធ្វើដំណើរនៅក្នុងសង្គមបច្ចុប្បន្ននេះឲ្យយើងធ្វើដូចម្ដេចដើម្បីឲ្យព្រះជាម្ចាស់ថែរក្សាយើងធ្វើដូចម្ដេចដើម្បីឲ្យព្រះជាម្ចាស់ណែនាំយើងពីមួយថ្ងៃទៅមួយថ្ងៃដូចលោកយូសេហ្វប៉ុន្តែភាពសុចរិតមិនទាន់គ្រប់គ្រាន់ទេយើងមើលលោកយូសេហ្វជាមនុស្សម្នាក់ដែលមានអីដែលមានជំនឿទៅលើព្រះជាម្ចាស់ហើយដូចលោកប៉ូលបានរំលឹកតាមពិតយើងបានទទួលដូចលោកអាប់រ៉ាហាមពីដើមបានទទួលពីពិភពលោកជាមរតកមិនមែនដោយសារលោកអាប់រ៉ាហាមជាមនុស្សដែលយកចិត្តទុកដាក់ធ្វើតាមធម៌វិន័យមិនមែនដោយសារគាត់ធ្វើអំពើល្អប៉ុន្តែដោយសារអីដោយសារលោកអាប់រ៉ាហាមជាមនុស្សសុចរិតដោយសារលោកមានជំនឿបាទដោយសារយើងទៅជាមនុស្សសុចរិតយ៉ាងត្រឹមត្រូវដែលស្រឡាញ់ព្រះជាម្ចាស់ដោយសារយើងមានជំនឿដែលមកពីព្រះជាម្ចាស់ទៀតហើយយើងមើលយ៉ាងជាស្ដែងអំពីលោកយូសេហ្វតាមពិតលោកយូសេហ្វថ្ងៃនេះនៅក្នុងគម្ពីរយើងស្ដាប់ហើយគាត់ដូចជាជឿចិត្តណាស់ដោយសារសង្សារគាត់ព្រះនាងម៉ារីដូចជាមានផ្ទៃពោះពីណាមកយកដែលនៅជាមួយគ្នាអត់ទាន់រៀបការទៀតតែគាត់កំពុងជឿចិត្តមែនទែនគាត់គិតថាព្រះនាងម៉ារីបានក្បត់គាត់ជាមួយប្រុសមួយទៀតប៉ុន្តែលោកយូសេហ្វដែលជាមនុស្សសុចរិតសុខចិត្តលះបង់ព្រះនាងម៉ារីដោយភាពស្ងៀមស្ងាត់ក៏មិនមានរឿងធំដោយសារយើងស្គាល់
สมัยนู้นตอนมีเฟซบุ๊กตอนมีพอได้คงภูมิพวกกันยัยดามมาหลุดภูมิเยอะสงสัยพวกกันยัยดามเมื่อเนชัดคานยัยดามเกมาแต่สิปีดามก็โดยขี้ได้พอได้ลูกโยเซฟท่าก็มอยเพื่อนมาริกมาเกแต่สิยมสกเจ็ดนึกงัดยมเจงปนตายพระชิมจามินคมรุมกับเซงตามเปิดลูกโยเซฟตอนโยลเต้คมรุมการุบพระชิมจาบันบงพลูกวดbon plus qu'à pisser bon pote qu'à orcha menten tant peu de preni Marie min tei pu da sa prévignon do visot pet lok Joseph zap nang quat yol ei pet man yol so do sa de lui ta ye min tei pu da sa prévignon do visot te ma pontai lok Joseph ti monu sotchera del min chumnu de chez pelzda pre bon tour robo prechimcha quat tu le prechimcha quat tukchet le prechimcha quat fetam prehardei robo prechimcha del nai noa moi kai prae kom rumka robo quat del quat min tuk pirmun samai chet chaul preni mari aye meul ti vet robo yeung pon man dong yeun fe kom rumka pon man dong yeung rip chom kluon pon tek oi mo min proteka mui del nai noa mo yeun tokap klap do te o e pon se ba ye meul ma plet so meul tai pitch nam kon lo moนาบ้านส่งเคิมท่าส่งสายตามินโควิดพามบุนเดลโจลนครงสักการโลกระบยึงพอสมัยนเคินปีชนามุนยังสายนโควิดพามบุนโปรเตกัมพูชีเดลท่าโจลพอสมัยทรลบมกินมุยชนามุนยังคงปงบัดฟีบัดพลาวบัดศาสนาบัดสลาบัดเตอโดยสาโควิดพามบุนชาบัดมโจลบ้าโดยใช้คำรุมการระบยึงพอสมัยยังพิจารณาบันไพรพูลอให้ยังเชียร์สลักได้ก็เตอรินสลามันบานยังเชียร์ในครอกซีก็รอกซีมันบานยังเชียร์ในเดลคริสบริษัทจังโจลวิเฮียก็โจลวิเฮียมันบานไพรพูลเอาให้ก็ปนได้ทุเบย์เนครองกาไพรพูลในกรมรุมการระบบยังทอแต่สมเลิงเมื่อแต่ไพรชิมจ้าบันรีบชมเอกลาสของอาพิงก็มยังเล็บบังโจลเพียบสุดจริตนึงจุมนีระบบยังไพรชิมจ้าบันโจลในครองสมบัตินิเมตโอบโลกโยเซฟดันไปบ่มพลูกวดในกวดบันเฟตามเพรหัดเตยระบบเพรชิมชานี่จะสัญญาสมกวลกวดมินจุมนูดอกเปิดพรากฏแมนอัตมุนเกี่ยมบันเนวพลาวเทยในพลาวเทยเป็นบนโชปาปิโบเทียเกดอลสักเปียปอมพิจิเวตเกในครองโควิดพรามบุนนั่งเกทาในครองโควิดพรามบุนเกปิบะนะโดยสัตมินสัตอปิโบเทียอัตมินสัตชุบชุบนี่ก็ปนเตเกบันเยียพิรุยังอัดบันเล็บบังโจลจุมนูระบบยังพลาวเทยมินไอจุมกาสไฟโดยเฉพาะมันดองยืนตัวครามดามสไฟดันไปอธิษฐานรุมจิมุยคนีตัวไปยังโจลนึกคงวิเฮียมันบานปนมันดองยังบันขัดคมอธิษฐานโดยนึกเคยพระนิมารีพระชิมจับดันไปทุลองโวยเทเร็กสายังตัวไปนึกคงชมนาวยังมินคลาเกบันดาชง่ายเปลยังดันไปร็อกซี่เนเปลยังบากวิเฮียนึกสองคุมวินบันทรลบมกวินโดยสายังบันโจลนึกคงคมรุมการระบบพระชิมจับโดยดึงท่าพระชิมจับมันได้เล็บบังโจลยังโซทุเบย์โลกอับราฮัมที่อ่านมันต้องเทียดขมินเวย์ที่ส่งที่ส่งคมก็ได้ก็โลกเนื้อใต้มีนส่งคมเนื้อมีนจุ่มนูได้อันนี้ที่เวย์เดลโลกโยเซฟบันอนุวัตได้ไอ้ที่เวย์เดลยังต้องการอนุวัตในครองชีวิตขบยังได้จุงการยังมีอารมณ์ตาโอส่งคมให้บัดบองเตอบัดบองการอกซีบัดบองบองปูนบัดบองนี่บัดบองนูก็ปนใจโดยสายันเชียคริสบริษัทยมินใจจุ่มนูนั่งยมินใจเสกได้ส่งคมไทม์เทียดอีสงอาพิงเลือกปีโลกอับราฮัมเทียดดังไงอ่ะสงอาพิงเลือกปีซันตาโยเซฟเทียดโดยสาเป็นโดยสายมินพระเยซูยมินพระเยซูเดลบันสาวที่วังคุดนมินพระชุนรูแรงวินนึกครองรอดาวเซฟสอบทรานียังเทยยังเตรียมคลุนเดบย์รุมสลับรุมรูชิมวยพระเยซูยังเตรียมคลุนเดบย์ทุตุลชีวิตทำไมทำรอยพระเยซูเดลมินพระชุนทำไมรูแรงวินนึกครองอยู่บนจมลงตัวเช่ยังเลือกปีซันตาโยเซฟเทียดตัวสเปลซันตาโยเซฟสุกเจ็ดดาตามพระชิมชาอัตวันดึงอันปีพระเยซูบันรุมดอกยึงอ้อยมินเสกได้ส่งคมออกกัลเทียนิดลูกอับราฮัมเดเปลกอดเล็บบังโจลเตออัตวันสควอลพระเยซูเดลนายน้อมอ้อยยึงมินเสกได้ส่งคมเทียนิด
e bon pon del squal rub, per lo che per il squal. Rub del che ku tam sasna orthodox, on pi pre Jesu min prechun rolangwin. Yung kun pre Jesu cheng pina, pino ruk. Do sa pre Jesu ban chol no ruk mun min prechun rolangwin. E no pel no kwat bag tfir nei no ruk. Nang tam tfir nei no ruk cheng nena, cheng lok Abraham, cheng monu socherate. Oh, ba. Ani lok Abraham ndeng mun te. Ban cho rum no knong ka ruh langwin chimui pre Jesu dai. E yung deng. Ponte yung deng tam neng. Som kan o yung deng no knong chumnu robo yung. Da bay te muk pi mui tngai te mui tngai. Neng ti bay o yung som leng mul Santa Joseph del ti opuk. Ba. Del ti opuk rubni saata o kundak rubni ba. Mul ni ti opuk del yung chang mien te okni men. Ba opuk ko kadao na. គាត់មើលកូនដូចជាស្រឡាញ់កូននិងកូនក៏ផងអប់រំឪពុកនេះប្លែកបន្តិចបាទតាមគម្ពីរមួយទៀតដែលយើងបានមើលថ្ងៃនេះបាទហើយយើងឃើញយូសេហ្វជាឪពុកនិងយូសេហ្វជាប្តីបាទហើយពេលយើងនៅឃើញនេះយើងយល់អីយើងយល់ថាយូសេហ្វបានយកចិត្តទុកដាក់បំពេញតួនាទីរបស់គាត់ជាឪពុកជាឪពុកដែលស្រឡាញ់កូនជាប្តីដែលស្រឡាញ់ប្រពន្ធជាឪពុកនិងប្តីដែលយកចិត្តទុកដាក់ចិញ្ចឹមគ្រួសារដើម្បីឲ្យគ្រួសារមានម្ហូបអាហារប្រចាំថ្ងៃដើម្បីគ្រួសារមានកន្លែងស្នាក់នៅអប់រំកូនដើម្បីឲ្យកូនចេះដើរដើម្បីឲ្យកូនចេះបង្កើតទំនាក់ទំនងជាមួយអ្នកជិតខាងដើម្បីឲ្យកូនមានជំនាញដែរដោយសារយើងដឹងហើយសន្តាយូសេហ្វបានណែនាំឲ្យកូនចេះធ្វើជាជាងឈើព្រះយេស៊ូវជាជាងឈើដែរចេះធ្វើតុកៅអីទូអីទាំងអស់ហើយពេលយើងឃើញនេះយើងយល់ថាសន្តាយូសេហ្វនៅក្នុងជំនឿនៅក្នុងភាពសុចរិតបានយកចិត្តទុកដាក់បំពេញបេសកកម្មរបស់គាត់ជាឪពុកជាប្តីជាស្វាមីដូច្នេះសម្រាប់យើងក៏ដូចគ្នាដែរនៅក្នុងជំនឿដែលយើងទទួលពីព្រះជាម្ចាស់យើងមានកម្លាំងដើម្បីបំពេញតួនាទីរបស់យើងជាកុមារយ៉ាងល្អដែលរៀនសូត្រដែលស្រឡាញ់ឪពុកម្ដាយដែលមានពុកម៉ាលើកទឹកចិត្តគ្នាយើងជាយុវជនយុវនារីយើងខិតខំធ្វើតាមទូនាទីរបស់យើងយ៉ាងល្អត្រឹមត្រូវយើងជាពូមីងយើងជាឪពុកម្ដាយយើងជាលោកឪពុកយើងជាបងស្រីយើងជាលោកអភិបាលយើងយកចិត្តទុកដាក់នឹងទូនាទីដែលយើងបានទទួលដោយទទួលខុសត្រូវខ្ពស់ដូចសន្តាយូសេហ្វហើយនេះណែនាំឲ្យយើងធ្វើដំណើរនៅក្នុងពិភពលោកនេះដើម្បីឲ្យយើងរំរស់នៅក្នុងសេចក្តីសុខរំរស់នៅក្នុងសេចក្តីសង្ឃឹមជានិច្ចដូច្នេះថ្ងៃនេះយើងអធិដ្ឋានទូលងវតាមរយៈសន្តាយូសេហ្វឲ្យក្រុមគ្រួសាររបស់យើងមានសេចក្តីសុខសាន្តនិងសេចក្តីសង្ឃឹមយើងទូលងវតាមរយៈសន្តាយូសេហ្វឲ្យព្រះសហគមន៍របស់យើងដើរតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ជានិច្ចនិងបង្ហាញព្រះហឫទ័យប្រណីសន្តោសរបស់ព្រះអង្គសម្រាប់មនុស្សលោកយើងអធិដ្ឋានតាមរយៈសន្តាយូសេហ្វដើម្បីឲ្យពិភពលោករបស់យើងរកឃើញសេចក្តីសុខសន្តិភាពជាពិសេសនៅក្នុងប្រទេសភូមាជាពិសេសនៅក្នុងប្រទេសអ៊ុក្រែននិងសូវៀតនិងប្រទេសនានាដែលសពថ្ងៃយេម៉ែនដែលកំពុងមានសង្គ្រាមតទៀតយើងអធិដ្ឋានដើម្បីឲ្យសុខសន្តិភាពយាមមកនៅលើផែនដីនេះនៅក្នុងសន្តាយូសេហ្វដែលជាមនុស្សសុចរិតដែលជាមនុស្សពុពេញដោយជំនឿដែលជាឪពុកនិងដែលជាស្វាមីដែលស្រឡាញ់ដែលលើកទឹកចិត្តដែលទៅជាគំរូសម្រាប់យើងទាំងអស់គ្នាអាមែន